កណាថ្ងៃគុំលោកម្ចាស់គ្រូកណាឆ្ងល់ថាចិត្តសក6វាវេទនាអញ្ចឹងបានចិត្តសក6ហ្នឹងយើងយកទៅភាសាសញ្ញាចេតនាឯកកតាជីវតន្ត្រីមនសិការប្រាក់អញ្ចឹងម្ចាស់គ្រូកន្លែងហ្នឹងយក6ហ្នឹងឬក៏យ៉ាងម៉េចហ្នឹងយក6ហ្នឹងអញព្រោះយើងទៅរៀនបាន7វា1មិនសារ6ប៉ុន្តែលោកម្ចាស់គ្រូថាយកវេទនាមកនិយាយហ្នឹងហើយយកវេទនានេះយកសុខទុក្ខអីហ្នឹងនឹងវេទនាជាសុខវេទនាយកទុក្ខវេទនាចែកវេទនាទៅតាមទ្វាចែកវេទនាដោយជាតិដល់អញ្ចឹងដជកាវេ6ទៀតនឹងលោកចាក់គ្រូអត់ចាយទេយក6ហ្នឹងមកចែកហ្នឹងហើយដោយសារតាមពិតយក7តែដល់យកវេទនាមកចែកនឹងដកវេទនាចិត្តសឹកយក6ហ្នឹងមកនិយាយវិញដូចថាលោកចាក់គ្រូជឿឧទាហរណ៍ដូចភាសាមួយមើលគណៈឬអត់តន់យល់មួយភាសាចេតសិកភាសាចេតសិកវាកើតជាមួយនឹងសុខវេទនាបានអត់ភាសាកើតជាមួយសុខវេទនាបានអត់មិញយំនិយាយទៅបើគិតទៅបាទកើតបានទាំងអស់ព្រោះអីភាសាកើតបានគ្រប់ចិត្តទាំងអស់ហ្នឹងហើយមានកន្លែងណាដែលมันកើតចឹងបានថាកើតបានទាំងអស់ហ្នឹងគឺសុខនិងទុក្ខហ្នឹងភាសាប្តីវេទនាដកវេទនាចេញព្រោះវាជាសុខវេទនាដកវេទនាខ្លួនឯងហ្នឹងហើយអញ្ចឹងភាសាក្តីសញ្ញាក្តីចេតនាក្តីឯកកតាក្តីជីវិតិន្ទ្រីក្តីមនសិការក្តីកើតក្នុងសុខវេទនាបានទាំងអស់កើតក្នុងទុក្ខវេទនាក៏បានយល់លោកចាស់គ្រូចង់មានន័យថាយើងយកចិត្តសឹកទាំង7ហ្នឹងមកចែកដោយវេទនាប៉ុន្តែសារតែវេទនាគាត់ជឿតួវេទនាដកចេញអញ្ចឹងយើងចែកតែ6ទៀតទេដោយវេទនាណងឯងយកណបាំពេញអមរកនគុិណយាយចាស់គ្រូតើគណៈចិត្តដែលកំពុងនិយាយហ្នឹងលោកចែកដោយមកថាយកចេតសិក6ទៀតដែលកើតដោយជាតិអញ្ចឹងឧបមាថាភាសាចេតសិកហ្នឹងកើតជាមួយនឹងសុខវេទនាបើកើតជាមួយសុខភាសាចេតសិកកន្លែងហ្នឹងជាវិបាកជាតិភាសាចេតសិកកន្លែងហ្នឹងជាវិបាកជាតិបើភាសាហ្នឹងបើទៅប៉ះផ្ទុបជាមួយនឹងអារម្មណ៍ណាដែលជាតោមនោះវាកើតជាមួយនឹងតោសមូលិចិត្តអញ្ចឹងភាសាកលៃហ្នឹងគឺជាអកុសលជាហ្នឹងហើយលៃបើនឹងសារមនោះក៏ជាជាតិទាំង4តែតាមសមគណូៈអរគុណចាស់គ្រូបាទញោមណាមិញសួរកាត់មានអីគណៈលោកចាស់គ្រូគណៈចង់ឆ្លងឲ្យនេះបន្តិចលោកចាស់គ្រូគ្រូកន្លែងទ្វាររវិមុតហ្នឹងគឺជាចិត្តដែលនៅក្រៅទ្វារចិត្តផុតទ្វារហ្នឹងប៉ុន្តែបើសិនណាជាយើងឆ្លើយថាចិត្ត3គឺចិត្តតិចិត្តបដិសន្ធិចិត្តនិងប្រវាំងប្រចិត្តណាលោកចាស់គ្រូយើងឆ្លើយថា3អញ្ចឹងបានទេលោកគ្រូលោកចាស់គ្រូតាមពិត3ហ្នឹងគេហៅឈ្មោះកិច្ចរបស់ចិត្តទេហ្នឹងហើយកិច្ចរបស់ចិត្តមិនមែនចិត្តឈ្មោះប្រវាំងកិច្ចឈ្មោះប្រវាំងកិច្ចចិត្តអីអញ្ចឹងទេហ្នឹងហើយហៅដោយអំណាចវាធ្វើតួនាទីហ្នឹងហៅដើម្បីឲ្យស្រួលចាំដូចយើងហៅថាសន្តិរណៈចិត្តអីអញ្ចឹងតាមពិតមិនមែនសន្តិរណៈចិត្តទេចិត្តអត់មានឈ្មោះសន្តិរណៈទេចុះបើយើងហៅសន្តិយើងមិនហៅទេសនៈចិត្តសវនៈចិត្តខេយនៈចិត្តដែរទៅគេហៅហ្នឹងដើម្បីចំណាំកលែងខ្លះដើម្បីចំណាំឲ្យយើងដឹងថាចិត្តហ្នឹងធ្វើសន្តិណៈតែចិត្តផ្សេងផ្សេងលោកអត់ប្រើអត់មានចាំបាច់ទៅប្រើបដិសន្ធិចិត្តអី
មិនអាចប្រើទេអានឹងប្រើដោយកិច្ចទេតែបើយើងចង់ប្រើហ្នឹងគ្រាន់តែប្រើដោយអំណាចកិច្ចហើយជាស្រួលចំណាំថាចិត្តហ្នឹងវាធ្វើកិច្ចអីតែប៉ុណ្្នឹងឯណាហ្នឹងហើយតែឈ្មោះបើគេឈ្មោះបើគេអមានថានៅក្នុងមហាកតវិបាក9ឈ្មោះបើគេមានឈ្មោះបើគេតាណែមែនមហាកតវិ4មហាកតវិបាក9ហ្នឹងឈ្មោះបដិសន្ធិចិត្តឈ្មោះអីទេណាអត់ទេឈ្មោះបើគេមានណែតែយើងយកកិច្ចហ្នឹងមកបន្លំឈ្មោះបើគេអោះបាត់ខ្លួនគេអោះអាញោមវុយគេអីលោកម្ចាស់គ្រូកណាសូមសួរកន្លែងថាអីហេតុអីបានលោកយកវេទនាចិត្តសត្វមួយហ្នឹងជាវេទនាខណ្ឌសញ្ញាចិត្តសត្វមួយជាសញ្ញាមួយចាស់គ្រូជាបើអង្គធម៌បើវាបានដល់មួយអញ្ចឹងនេះអង្គធម៌បើវាតែប៉ុណ្្នឹងឯងចាហ្នឹងបើគេសួរថាហេតុអីបានអីលោកយោវេទនានឹងជាវេទនាខណ្ឌអញ្ចឹងយើងឆ្លើយថាម៉េចទៅអង្គធម៌របស់វេទនាខណ្ឌហ្នឹងគឺជាឈ្មោះរបស់វេទនាហ្នឹងឯងវេទនាខណ្ឌហ្នឹងគឺសំដៅយកការសោយអារម្មណ៍គំនោនៃវេទនាក្រមនៃវេទនាពួកនៃវេទនាហ្នឹងហើយអញ្ចឹងបើយើងមើលពាក្យប្រែហ្នឹងគឺវេទនាខណ្ឌបានដល់ក្រមរបស់វេទនាដាក់ពាក្យមកចេញវេទនាអញ្ចឹងមកតែម្ដងគេឈ្មោះបើគេមានយកចេតសិកណាមកដាក់បានទេមានតែវេទនាចេតសិកហ្នឹងឯងជាអង្គធម៌ដើមរបស់វេទនាខណ្ឌបើអត់មានវេទនាចេតសិកក៏អត់មានវេទនាខណ្ឌដែរសញ្ញាមួយទៀតលោកចាស់គ្រូជួយពន្យល់ទាំងពីរណាដោយតែគ្នាទេដោយសារសញ្ញាខណ្ឌហ្នឹងគឺក្រមរបស់សញ្ញាក្រមរបស់ការចងចាំហ្នឹងគ្រប់ការចងចាំទាំងអស់ហ្នឹងគឺអង្គធម៌ដើមរបស់គេហ្នឹងគឺជាសញ្ញាចេតសិកអត់សញ្ញាចេតសិកក៏អត់មានសញ្ញាខណ្ឌដែរហ្នឹងហើយអញ្ចឹងវាតើតែមានសញ្ញាចេតសិកហ្នឹងឯងតែសញ្ញាខណ្ឌហ្នឹងមានអញ្ចឹងបានលោកប្រើពាក្យថាអង្គធម៌ពាក្យថាអង្គធម៌មានន័យថារបស់ដើមច្បាប់ដើមណាប្រភពដើមដែលនាំឲ្យមានសញ្ញាខណ្ឌហ្នឹងវាតើតែមានណាសញ្ញាចេតសិកហ្នឹងតើតែមានបរមត្ថធម៌ហ្នឹងគឺសញ្ញាចេតសិកហ្នឹងឯងជាអង្គធម៌ឆ្លើយខ្លីគណៈបាយគុំលោកចាស់គ្រូចង់និយាយថាយោនិសោហ្នឹងរាវរោអារម្មណ៍ល្អបានន័យថាបើខ្ញុំកណាដែលសង្កេតចិត្តខ្លួនឯងរាល់ថ្ងៃខ្ញុំកណាគិតថានឹងដោយអាពាក្យយោនិសោមនសការៈដោយរបៀបថាអាគ្រឿងចម្រាញ់គ្រឿងចម្រាញ់របស់អាក្រក់ប៉ុណ្ណាក៏ដោយក៏យកមកប្រើបានដែរអញ្ចឹងឧបមាថារឿងគេស្អប់យើងគេធ្វើបាបយើងអញ្ចឹងយើងពាក្យទាំងអស់ហ្នឹងក្នុងចិត្តយើងចាប់ផ្ដើមរាវរោអារម្មណ៍ល្អល្អយកមកគិតអញ្ចឹងបានន័យថាពាក្យយោនិសោមួយគឯងក្នុងការរាវរោអារម្មណ៍តែល្អឯងហើយរឿងអាក្រក់ក៏យកមកប្រើអបមាថាមនុស្សនឹងអាក្រក់ប៉ុណ្ណាក៏ដោយក៏យើងអាចចម្រាញ់ថាមនុស្សនឹងជាល្អហើយធ្វើឲ្យចិត្តយើងនឹងសប្បាយចិត្តនឹងដូចថាពាក្យដែលគេថាមិនក៏យើងគិតថាពាក្យនឹងល្អអញ្ចឹងណារាវរោតែពាក្យល្អល្អយកមកគិតអញ្ចឹងណានឹងខ្ញុំកណាយល់យោនិសោអញ្ចឹងណាទៀនតែយល់ត្រូវទេទៀនអត់ហើយយោនិសោតែធ្វើទុកក្នុងចិត្តត្រូវតំណងហ្នឹងហើយបើយើងបកពាក្យហ្នឹងអញ្ចឹងបានថាបើយើងបកពាក្យប៉ណ្ណឹងយើងនឹងឃើញថាវាជាយោវាជាមនសិការប៉ុន្តែតាមពិតអឺដែលនាំឲ្យប្រើពាក្យថាយោនិសោមនសិការហ្នឹងគឺជាការនឹករៀបរាប់
ដែលញោមលើកមិញចឹងជាការនឹករាវរកអ្វីដែលល្អល្អហ្នឹងហើយដែលយើងខ្មែរយើងរាល់ថ្ងៃគេថាគិតវិជ្ជមានណាគិតអ្វីដែលល្អល្អរករឿងដែលល្អល្អយកមកគិតតែយើងគិតតែពីចំណុចល្អល្អគិតចំណុចវិជ្ជមានទៅលើរឿងហ្នឹងយើងមានបញ្ញាក្នុងការកើតឡើងពេលហ្នឹងនាំឲ្យបញ្ញារបស់យើងកើតឡើងដោយសារយើងជាយើងគិតអ្វីដែលល្អល្អហ្នឹងហើយអញ្ចឹងកំពុងរករាវរកអ្វីដែលល្អល្អយកមកគិតយកមកពិចារណាយកមកធ្វើទុកក្នុងចិត្តហ្នឹងត្រូវហើយដូចអរគុណទៀតតាមពិតមិញហ្នឹងអាត្មាអត់ចង់ឆ្លើយដោយសារអ្នកស្ដាប់វាពិបាកស្ដាប់ឲ្យសួរមេរៀនកន្លែងមនសិការអត់សួរដល់ពយល់ដល់ណាណីទៅមិនសួរក្រោយអ្នកស្ដាប់វាពិបាកស្ដាប់ស្ដាប់ឡើងវិញណាចឹងកំពុងតាមដានភាកអីណេះដល់ត្រឡប់ទៅក្រោយវិញវាខុសណីចឹងអាញាតិញោមរៀនដល់តាណាអាត្មាបាទឲ្យសួរសួរកន្លែងហ្នឹងសិនកុំឲ្យដល់មុខត្រឡប់មកសួរក្រោយពីដាច់សាច់ធរហ្នឹងហើយអញ្ចឹងមនសិការហ្នឹងសូមឈប់ឆ្លើយទៅមេរៀនទៅមុខសិនចាំ